សូមស្វាគមន៍មកកាន់កម្មវិធីចង់ដឹងរឿងគេសូមបញ្ជាក់ជូនថានៅក្នុងអេពីសូតនេះគឺជាអេពីសូតចុងក្រោយសម្រាប់ឆ្នាំ2022ជារឿងសម្រាប់លោកអ្នកតែទៅជួបខ្ញុំបាទដេវីតគឺដូចជាកញ្ញាកមលរាសក្តានេះសូមណែនាំជាមួយនឹង DJ តារាកាជិយរងសក្តានេះគឺ DJ Molly in the house ណែនាំសក្តានេះយើងនឹងទៅជជែកជីកវែកញែកជីកកកាយពីរឿងរបស់ DJ Molly ដែលแฟนៗទាំងអស់គ្នាអត់ដែរដឹងពីមុនមកទេអីអត់មកទៀតអេចឹងនៅក្នុងសាដានេះជឿជាក់ថានឹងពិសេសនឹងអស្ចារ្យនឹងប្លែកសម្រាប់អ្នកទាំងអស់គ្នាទស្សនានៅចុងឆ្នាំ2022ផងដែរចង់កុំឲ្យខាត់ទៅយូរនាំអ្នកទាំងអស់គ្នាទៅទស្សនាជាមួយពួកយើងនៅក្នុងវគ្គចង់ដឹងរឿងគេស្វាគមន៍មកកាន់វគ្គចង់ដឹងរឿងគេមកដល់គេជំនួសនៅសប្តាហ៍នេះគឺ DJ Miley ជំនួសបងជំនួសអត់យល់ចាចាអូមេលីឃើញសែតគឺដាក់បត់សែតនៅលើចុងម្រាមដៃនៅលើចុងម្រាមដៃហើយនៅលើចុងស៊ីតើបាទចង់ឲ្យយំយំកើតចាអត់សុបាយសុបាយចង់ឲ្យស្រងស្រងចង់ឲ្យអត់ស្រងអត់ស្រងវ៉ាអាទីលេងស៊ីអត់ក៏អីអាចទៀតដែរអាចទៀតដែរហ៎បាទថ្ងៃនេះយើងនឹងមកជិតកកាយហើយយើងនឹងចង់ដឹងរឿងច្រើនមែនតើអ្នកแฟนๆជាថា fan ๆមួយចំនួនណាក៏ដូចជាប្រិយមិត្តសកលជនចង់ដឹងពីបងម៉ៃលីអូម៉ៃលីហេតុបានជ្រើសរើសអាជីពជា DJ អឺដោយសារតែខ្ញុំស្រឡាញ់ចម្រៀងហើយនិយាយទៅចង់ឲ្យគេសុបាយជឿជាក់ឲ្យគេសុបាយនិយាយទៅគឺសម្រាប់ខ្ញុំអត់ភ្លេងគឺដូច best friend របស់ខ្ញុំអញ្ចឹងនិយាយទៅខ្ញុំចូលចិត្តខ្លាំងហើយបានគិតថាយ៉ាចាប់អាជីព DJ ហ្មងទៅ
ចាប់ដើមពីណាតណីបានអាចចូលមកធ្វើ DJ បានហើយតំបងមានគេមានការហាមគាត់ពីខាងគ្រួសារណាសម្រាប់ខ្ញុំមករៀងសំណាងជាងគេក្នុងគ្រួសារខ្ញុំគឺគាត់គ្រប់គ្រងໄວ້ខ្ញុំស្រឡាញ់គាត់ថាខ្ញុំចាប់អាជីព DJ តំបងខ្ញុំគ្រាន់តែជាអ្នកធ្វើការនៅក្រុមហ៊ុនមួយកន្លែងបន្ទាប់មកខ្ញុំស្វែងយល់ពីដសារខ្ញុំជាស្ដាប់ចម្រៀងហ៎ហើយទៅញ៉ែមួយបើក YouTube ទៅឃើញគេប្រកួត DJ ប្រកួតអីចាប់អារម្មណ៍ចាប់អារម្មណ៍លើម៉ាសិន DJ មុនគេតែអត់ដឹងថាដឹងអីគេឆ្ងល់ថាហ្នឹងគេធ្វើអីគេហើយគាត់ចេះតែពេលទៅនេពីការងារខ្ញុំ research អូគាត់ថាចាប់អារម្មណ៍ខ្លាំងមែនតើហើយឃើញគេស្រីគេទៅប្រកួតអីចឹងគាត់ថាអូខ្ញុំ interested នៅលើអាជីពហ្នឹងហើយក៏ស្វែងយល់ទៅគាត់ថាអូខេញ៉ែមួយខ្ញុំចូលទៅសុំ CEO ខ្ញុំហើយខ្ញុំសុំ design គាត់ថាទៅណាធ្វើ DJ គាត់សើចមកគាត់សើចឡងគាត់ថាប៉ុតណាអត់ទេសុំមកឈប់ឲ្យខ្ញុំសុំធ្វើ DJ full time ចង់ធ្វើ DJ full time គាត់ថាអូគាត់ថាហេតុអីខ្ញុំថារសារសម្រាប់ខ្ញុំវា working in the office វាមិនមែនជា passion របស់ខ្ញុំទេមិនជាវាខ្ញុំចង់បាន stress ឲ្យអីចឹងតែដល់ពេលខ្ញុំក៏ឃើញហើយថាអាជីព DJ ហ្នឹងជាអីខ្ញុំមានថាអូខេវាជាអ្វីដែលខ្ញុំចង់ធ្វើអញ្ចឹងខ្ញុំក៏សម្រាប់ចិត្ត passion ហ្នឹងផ្លែយើងហូបហ្នឹងចាផ្លែហូបហ្នឹងបើខ្ញុំខាងមកអូនបាទប៉ាសិនគឺជាតែខ្ញុំបងដល់គេតែខ្ញុំយល់ឡងខ្ញុំយល់តែយើងចង់ការលោតអសវិក្រមមកអញ្ចឹងហ្នឹងមានសក្តិធម៌បាទមានសក្តិធម៌បន្តិចធ្លាប់បានរងការរិះគន់ពីមនុស្សនៅជុំវិញខ្លួននេះអឺការខ្ញុំចាប់អាជីព DJ ដំបូងចាធ្លាប់រិះគន់ទី1យើងជាមនុស្សស្រីបាទទី2ការធ្វើខ្លួនរបស់ខ្ញុំសក់ពយអីអញ្ចឹងដែរហើយទី3រិះគន់ខ្លាំងបំផុតនៅពេលដែលខ្ញុំ style concept DJ របស់ខ្ញុំនឹងបែបជាលក្ខណៈ international លក្ខណៈ vibe in អន្តរជាតិខ្លាំងដែលខាងពេលខ្លះ fan របស់យើងទស្សនិកជនមួយចំនួនគាត់យល់ថាយើងចាក់ពីចម្រៀងចាក់ពីអីនិយាយពីសាច់រឿងអីអីចឹងប្រាប់គេអញ្ចឹងពីច្រើនអញ្ចឹងលក្ខណៈអញ្ចឹងចា៎បងម៉ាលីយល់ឃើញយ៉ាងណាដែរចំពោះទស្សនៈរបស់មនុស្សមួយចំនួនគាត់គិតថាអានេះជាមតិរបស់ពួកគាត់ឯណាគាត់គិតថាមនុស្សស្រីដែលធ្វើការងារបែបហ្នឹងដែលជា DJ ហ្នឹងគឺអត់មានអនាគតសម្រាប់ខ្ញុំធ្លាប់ជួបដែរវគ្គដំបូងពីមុនខ្ញុំចាប់អាជីពហ្នឹងណាមានអារម្មណ៍ថារៀងអន់ចិត្តតិចដែរប៉ុន្តែខ្ញុំគិតថាជាទស្សនៈមួយចំនួនដែលគាត់គិតពួកគាត់អត់ទាន់យល់ពីអាជីពហ្នឹងច្បាស់អីអញ្ចឹងណាតាមការពិតអាជីព DJ ហ្នឹងគឺមានន័យធំទូលាយទូលំមែនតើទូទាំងពិភពលោកដល់ស្នាឥឡូវយើងឃើញទស្សនៈតារាចម្រៀងល្បីបែប universal តារា model ឲ្យមួយមកធាន DJ អស់ហើយចឹងជា DJ អស់ហើយទៅបើយើងជា DJ ស្ត្រីខ្ញុំគិតថាយើងនឹងអាចនឹងមានអនាគតធំបើសិនជាយើង commit មានន័យថាបើសិនជាយើងចាប់អាជីពហ្នឹងច្បាស់លាស់ហើយយើងមានគោលបំណងរបស់យើងតែយើងចាប់អាជីព DJ ហ្នឹងយើងចង់ជា DJរបៀបមកពីពួកអ្នកខ្លះគាត់ចាប់ DJ បែបលក្ខណៈ hobby ហ្នឹងមិនរបៀបថាគ្រាន់តែចាក់សបាយធ្វើការតាមក្លឹបកំសាន្តអ្នកខ្លះគាត់ជា DJ គាត់មានបំណងជាបែបជា DJ ជា producer touring DJ បើសម្រាប់ខ្ញុំជា DJ មួយបាទហើយខ្ញុំចង់ជា producer ហើយមានវាលក្ខណៈហ្នឹងបែប international famous world tour DJ ហ្មងអញ្ចឹងខ្ញុំមានគោលរបស់ខ្ញុំអញ្ចឹងខ្ញុំ set goal របស់ខ្ញុំទៅខ្ញុំ step by step ធ្វើការរបស់ខ្ញុំពី DJ ចាក់ play producer ពី producer តែខ្ញុំត្រូវធ្វើអីទៀតខ្ញុំធ្វើ play ខ្ញុំសញ្ញាជាមួយនឹង record label production ក្រៅប្រទេសអីអញ្ចឹងខ្ញុំត្រូវយើងមាន way របស់យើងហើយសម្រាប់ទស្សនៈដែលគាត់ថា DJ ស្ត្រីគ្មានអនាគតហ្នឹងអានឹងរៀងពិបាកនឹងបញ្យលគាត់ដែរព្រោះខ្ញុំគិតថាអាជីពមិនថាអាជីព DJ អាជីពសិល្បៈអីក៏ដោយពួក DJ ក៏ជាអ្នកសិល្បៈបាទជាអ្នកសិល្បៈមួយដែរអញ្ចឹងបើសិនជាពួកគាត់ច្បាស់លាស់គាត់ចាប់អាជីពរបស់គាត់ច្បាស់លាស់គាត់មានក្តីសម័យរបស់គាត់ច្បាស់លាស់គាត់ខំប្រឹងគឺមានអនាគតដូចគ្នាហើយ
ហើយបងព្រោះថា DJ ក៏ជាការងារសុចរិតមិនមែនជាការងារដែលអត់សុចរិតផងមិនមែនតែលួចឆក់ប្លន់ទៅលួចអ្នកណាផង DJ គឺពេលច្រើនដែរពេលច្រើនទស្សនៈបងប្អូនមួយចំនួនគាត់ឃើញពេលច្រើនបើគាត់នៅគិតតែដល់ចំនួនមុនដែរពេលច្រើន DJ គាត់គិតថា DJ ហ្នឹងគឺ rap គឺជាពេលច្រើនចំនួនមុន DJ គឺ rap នឹងហើយនិយាយទៅសម្រាប់ខ្ញុំអាចគិតថាដោយសារតែពីអ្នកដែលគាត់ start គាត់អាចនឹងធ្វើដាក់ឈ្មោះដាក់អីដាក់ label ទៅដើម្បីឲ្យទស្សនិកជនគាត់យល់ច្រឡំអញ្ចឹងហើយមានន័យថាអ្នកសិល្បៈគាត់មានមុខងារសំខាន់ណានៅពេលដែលគាត់ចង់បញ្ចេញអ្វីមួយអ្វីដែលគាត់នេះគាត់ influence the people អញ្ចឹងគាត់ត្រូវធ្វើអ្វីមួយដែលច្បាស់លាស់តែថាច្បាស់ហ្មងមិនចេញទៅទស្សនិកជនគាត់តាមព្រោះថានៅពេលឧទាហរណ៍ដូច David អញ្ចឹងពាក់អានឹងអាវនឹងស្អាត brand ហ្នឹងគឺប្រាប់ថា brand ហ្នឹងស្អាតគឺគាត់ចង់តាម brand ហ្នឹងអាវនឹងស្អាតការធ្វើខ្លួនសក់របស់យើងអីអញ្ចឹងដូចគ្នាទាំងពាក្យសម្ដីឬក៏អ្វីដែលមុខងារការងារដែលយើងធ្វើ project មួយដែលយើងធ្វើដែលយើងជាតារាមិនថា DJ មិនថាអីទេគឺត្រូវតែច្បាស់លាស់ឲ្យមានវិជ្ជាជីវៈច្បាស់លាស់ទៅខាងបងប្អូនទស្សនិកជនគឺគាត់អាចយល់ថាអូតើ DJ ហ្នឹងមិនអីមិនអញ្ចឹងណាចាខ្ញុំជប់ជប់ច្រើននៅពេលដែលគាត់និយាយ DJ គាត់និយាយថាជា rapper ហើយឥឡូវខ្ញុំជប់មួយទៀតហើយថ្មីមែនតើដែលគេនិយាយ EDM បាទតើប៉ុត EDM ហ្នឹងគឺជាចង្វាក់ភ្លេងនៃឈ្មោះនៃចង្វាក់ភ្លេងបាទ electronic dance music ប៉ុន្តែឥឡូវហ្នឹងវាបែបទៅជាប្លែកដែលខ្ញុំអត់ដឹងថាកើតឡើងរបៀបម៉េចទេខ្ញុំធ្លាប់ជួបដែរថាគាត់ហៅ EDM តែគាត់គាត់ថា EDM ហ្នឹងគឺ DJEDM DJ ជាមួយម៉ាស៊ីន DJ ຕົកដាក់ម៉ាស៊ីន DJ នៅគាត់ថានៅ EDM អញ្ចឹងនៅពេលដែលវគ្គគាត់ថាអូខេមិនក៏មាន concert មានអីចឹងឡើយវគ្គ EDM ដល់ពេលខ្ញុំឆ្ងល់ចេះឆ្ងល់ចំចាក់ EDM មកត្រូវទេខ្ញុំពងគាត់ទៅណាដល់ពេលខ្ញុំសួរចុះឡើយទឹក DJ ណាអូខេតែក៏ប៉ុន្តែ EDM គឺជាចង្វាក់ភ្លេងឈ្មោះនៃចង្វាក់ភ្លេងចាដែលហៅថា electronic dance music នៅគេវាមិនជា DJ DJ គឺ disc jockey ហ្នឹងគេគឺខុសគ្នាហ្នឹងគេនឹងតែឃើញឥឡូវគេច្រឡំច្រើនដូចទៅ concert អីEDM EDM តែមានអីនេះទេគាត់មកចាក់ហ្នឹងហើយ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 និយាយទៅគឺថាមិនថានៅពេលដែលយើងនិយាយអីមួយយើង lead educate អីមួយគឺយើងត្រូវតែច្បាស់លាស់ទៅជួបគាត់អាចហ៊ានតាមយើងបានព្រោះអ្វីដែលយើងនិយាយចេញទៅគឺវា influence ពួកគាត់ទាំងអស់ចាចាចាឃើញថាបងមិនលីស្រឡាញ់អាជីពនេះត្រង់ចំណុចណាសម្រាប់អាជីព DJ នេះខ្ញុំស្រឡាញ់ត្រង់ថាទី1គឺតន្ត្រីទី2គឺអាជីពនេះគឺធ្វើឲ្យខ្ញុំស្គាល់អំពីសង្គមហើយអំពីសង្គមមិនថាក្នុងប្រទេសយើងក៏សង្គមនៅក្រៅពិភពលោកឲ្យខ្ញុំមើលឃើញអ្វីដែរដែលយើងមើលឃើញថាអនាគតទៅតើវាទៅជារបៀបម៉េចអីអញ្ចឹងនៃផ្នែកសិល្បៈផ្នែកបទភ្លេងអីអញ្ចឹងហើយក៏ជាអាជីពមួយអាជីព DJ នេះគឺជាអាជីពមួយដែលឲ្យខ្ញុំស្គាល់គ្រប់ពុះជាតិហើយក៏ជា challenge មួយដែលឲ្យខ្ញុំតស៊ូរហូតតស៊ូរហូតដល់រងថ្ងៃហ្នឹងចាចាអញ្ចឹងខ្ញុំស្រឡាញ់អាជីពនេះមែនតើអាជីពនេះគឺស្មើនឹងជីវិតរបស់ខ្ញុំមកដល់ពេលនេះប្រហែលឆ្នាំហើយដែលបងធ្វើជា DJ ឥឡូវហ្នឹងចូលប្រហែលជា9ឆ្នាំជាង9ឆ្នាំអូយបាត់ពិសោធន៍ influenceចាហើយមួយរយៈនេះគឺខ្ញុំតាមប៉ិតតាម fan គាត់ដឹងហើយតាមប៉ិតមួយរយៈហ្នឹងខ្ញុំមិនសូវ active លើ social media ឬក៏ចេញ show ច្រើននេះគឺខ្ញុំមក cancel reject គេឆន់តែដោយសារតែសម្រាប់ខ្ញុំដូចថាអាជីពនេះគឺវា lead ឲ្យខ្ញុំមានចំណេះដឹងច្រើនធ្វើឲ្យខ្ញុំគិតថាខ្ញុំអត់ចង់គ្រាន់តែជា DJ ម្នាក់ដែលឆោតចាក់ភ្លេងទេ lead ខ្ញុំចង់ធ្វើជា entrepreneur មួយហើយរងថ្ងៃជារៀងរាល់ថ្ងៃនេះការងារដែលខ្ញុំបច្ចេកធំដែលខ្ញុំទទួលបានឥឡូវហ្នឹងគឺ more than just a DJ ខ្ញុំជា entertainment directorអ្នកប្រចាំខាងមនកាខ្ញុំ handle តាំងពី band DJ ហើយខ្ញុំចង់បរៀនគេបរៀនគេគេជោគជ័យដូចយើងណាអញ្ចឹងកន្លែងដែលខ្ញុំធ្វើការហ្នឹងមិនត្រឹមតែខ្ញុំរៀនពី band រៀនពីចង្វាក់ភ្លេងរៀនពីការ run concept business night life ទេ
តែខ្ញុំឃើញតាំងពីការបញ្ជាភ្លើង set up sound LED light អីគឺខ្ញុំឃើញទាំងអស់ it's so excited ឃើញអញ្ចឹងពេលអញ្ចឹងមានអារម្មណ៍ថាអាជីពនេះគឺជាអាជីពមួយដែលធ្វើផ្លាស់ប្ដូរជីវិតខ្ញុំ360 degree ហ្មងអូខ្ញុំស្ម័យអាជីពនឹងខ្លាំងចា៎អត់ទេបើសិនជាបងថ្ងៃនេះគាត់បានជួបមកម៉ាលីយើងមកកាត់ជាអត់ដឹងរឿងទាំងអស់នឹងការប៉ុណ្ណឹងពីក្រោយអាជីពជា DJ គឺwow វាប៉ះជា challenge ខ្លួនឯងមែនតើ challenge ខ្លួនឯងហើយពេលខ្លះអូការងារវាសំពីតហើយវារោថ្មីសម្រាប់ខ្ញុំមែនតើហើយអឺយ៉ាយើងជាមេគេម្នាក់ដែរអញ្ចឹងណាពេលខ្លះការងារវាអត់ទៅមុខអត់ទៅអីអញ្ចឹងចង់យើងចង់បោះបង់ចោលមែនតើវិញធ្វើមកមេខ្ញុំម្ដងម្ដងតែខ្ញុំមានអារម្មណ៍ថាអូខ្ញុំតស៊ូហ្មងខ្ញុំបានជាឈ្មោះ DJ Miley ហ្នឹងអញ្ចឹងខ្ញុំត្រូវតស៊ូទៅមុខទៀតហើយអញ្ចឹងអ្វីដែលខ្ញុំចង់ធ្វើគឺខ្ញុំចង់ធ្វើឲ្យកន្លែងខ្ញុំកំពុងតែ run entertainment concept ហ្នឹងណាកន្លែងយើងហ្នឹងគឺយើងចង់ទៅដល់ worldwide មកបែប entertainment worldwide អញ្ចឹងហើយខ្ញុំគិតថាអាជីពនេះគឺជំរុញខ្ញុំខ្លាំងមែនតើហើយអ្វីដែលខ្ញុំទទួលបាន position ដល់រហងៃនេះក៏ដោយសារអាជីព DJ ហ្នឹងដែរអញ្ចឹងខ្ញុំអាជីពនេះគឺ part of my life ជាជីវិតរបស់ខ្ញុំជា DJ ភាសាយើងតែងខ្លួនស្អាតស្អាតហើយក៏អាចបើយើងស្លៀកពាក់ភាសាយើងអាចនិយាយថាបានថា sexy អីចឹងទៅ attractive ពីមនុស្សក៏ចាប់អារម្មណ៍ស្គាល់យើងច្រើនដែរលើបណ្ដាញសង្គមដែរមានអ្នកឆាតមកប្រើពាក្យមិនសមរម្យអឺសម្រាប់ការប្រើពាក្យមិនសមរម្យបើយើងនិយាយថាជនជាតិខ្មែរណាដូចជាអត់មានទេបាទអត់មានទេតាមកប៉ាត់ខ្ញុំគិតថាខ្ញុំសំឡេងជាងគេនៅពេលដែលខ្ញុំចាប់អាជីព DJ ហ្នឹងវាទៅថាយើងស្ត្រីយើងមុនគេហើយវាប្លែកបាទពេលអញ្ចឹងភាគច្រើនគេមើលមកឡូយខូអញ្ចឹងគេឃើញយើងសក់ពណ៌អីអីអញ្ចឹងទៅក៏សរសើរដែរថាភាគតិចគេគាត់វិគុណនៅលើការធ្វើខ្លួនរបស់ខ្ញុំក៏ភាគច្រើនវិគុណវគ្គដំបូងអាចនឹងថាការវិគុណខ្លាំងបំផុតគឺការចាក់ចង្វាក់បែបបរទេសទេអត់មានពាក់ព័ន្ធនឹងការធ្វើខ្លួនរបស់យើងទេហើយការមានសេកមកបើថាគាត់ inbox មក fan page របស់យើងអីនិយាយពីការ sexy បើតាមការពិត fan គាត់ដឹងថាពិតខ្ញុំក៏លក្ខណៈបែបយើង sexy តិចដែរការធ្វើខ្លួននេះលេចធ្លោអីដែរលេចលើក្រោយដែរអញ្ចឹងណាប៉ុន្តែអ្នកដែលគាត់មានសេកមកនិយាយបែបលក្ខណៈមិនមានការគោរពអីឆ្លើយបែបទៅជាដូច account របស់ជនជាតិបរទេសបាទវាអត់មានជនជាតិខ្មែរយើងទេពាក្យឆើគឺគាត់សរសើរយើងវិញឯងខ្លះយើងពាក់អីស្អាតចឹងថាអូវ៉ៃស្លៀកអីស្អាតមែនវ៉ៃលាបសក់ដល់ណាអីចឹងតែបែបជាអញ្ចឹងវិញខ្ញុំសប្បាយចិត្តហើយអ្វីដែលខ្ញុំចង់អាជីព DJ ហ្នឹងខ្ញុំអត់តែអត់ដែរគិតថាចង់ជំនះនៅអ្វីដែរជនជាតិយើងគាត់អត់ទទួលទេអ្វីបើគុំបំឡងខ្ញុំគឺខ្ញុំចង់ជំនះថាឲ្យគេស្គាល់ថានៅស្រុកខ្មែរយើងហ្នឹងមានអាជីពហ្នឹងជាស្ត្រីអាចធ្វើនឹងបានដូចគ្នាហើយមិនថាខ្ញុំជា DJ ស្ត្រីតែខ្ញុំចង់លើកស្ទួយវិស័យ DJ ហ្នឹងទៅឲ្យគ្នាដូចគ្នាហ្នឹងហើយហើយចឹងសម្រាប់ខ្ញុំបើសិនថាខ្ញុំចង់ challenge ចង់ធ្វើការប្រកួតគឺខ្ញុំប្រកួតជាមួយបងទេខ្ញុំមកប្រកួតជាមួយខ្មែរគ្នាឯងគឺខ្ញុំចង់លើកឲ្យគេដូចខ្ញុំដែរគេបានស្គាល់ចឹងហើយរញ៉ៃហ្នឹងខ្ញុំកាត់បន្ថយ event កាត់បន្ថយ show ពេល client agency client គាត់ឆ្ងាយហើយខ្ញុំកាត់បន្ថយខ្ញុំអត់សូវទទួលច្រើនដោយសារខ្ញុំមាន project ថ្មីរបស់ខ្ញុំហ្នឹងគឺជា workshop មួយដែលខ្ញុំ plan ខ្ញុំកំពុងតែបរៀនគេខ្ញុំកំពុងធ្វើអ្វីមួយចឹងណាចឹងហើយខ្ញុំលះបង់ច្រើនមែនតើហើយយ៉ាខ្ញុំសង្ឃឹមថាវានឹងទៅមុខច្រើនយ៉ាដូចដែរយើងដឹងឲ្យបងមៃលីស្រឡាញ់អាជីពនេះមែនតើចាំចង់នឹងថាបងមៃលីធ្លាប់មានគំនិតគិតថាថ្ងៃណាមួយនឹងជប់ធ្វើវាអត់នៅអាយុប្រហែលយូរចេះវិញអូតាមការពិតបើសិនជា DJ បើថាឆោចាក់ភ្លេងហ្មងខ្ញុំគិតថានៅពេលនេះខ្ញុំអាយុ34ឬក៏35ប៉ុន្តែខ្ញុំអត់មកបងអាជីពហ្នឹងឯងអាជីពហ្នឹងវានៅតែជាមួយខ្ញុំរហូតប៉ុន្តែយើងវាវត្តខ្លួនយើងទៅបែបជាលក្ខណៈបែប producer នៅក្នុងដំណាក់កាលយើងធ្វើភ្លេងធ្វើអីអញ្ចឹងណាហើយយើងលក់ចេញទៅក្រៅប្រទេសហើយយើងមាន tour DJ ដែរតែបែប festival ធំៗបានតែខ្ញុំចេញអាហ្នឹងជាក្តីសម័យរបស់ខ្ញុំអញ្ចឹងហើយ currently ការងារដែលខ្ញុំកំពុងតែមានសពញ៉ៃហ្នឹងវាជាការងារមួយដែល
ែលធ្វើឲ្យខ្ញុំអាចដល់ទៅដល់ចំណុចខាងមុខដែលខ្ញុំចង់បានបានអញ្ចឹងហើយបើខ្ញុំខំផងសូម្បីថាខ្ញុំត្រូវរៀនពី LED ខ្ញុំត្រូវរៀនពីភ្លើងក្លបការលេងភ្លើងម៉ាស៊ីនភ្លើងឲ្យខ្ញុំចេះតែអស់ខ្ញុំត្រូវតែចេះការធ្វើ sound set up sound ការបញ្ជា LED គឺខ្ញុំត្រូវតែចេះហើយអញ្ចឹងនៅក្នុងក្លបមួយហ្នឹងដែលខ្ញុំកំពុងធ្វើការហ្នឹងគឺខ្ញុំត្រូវមានធីមរបស់ខ្ញុំគាត់ក៏ផងគាត់បាញ់ laser គាត់លេងភ្លេងគាត់ប្រើប្រព័ន្ធ sound system សូម្បីតាបំពាក់បែបជាបែប bar speak easy បំពាក់បែបជា KTV function ខ្ញុំត្រូវចេះទាំងអស់ហើយខ្ញុំត្រូវចេះហ្នឹងព្រោះឯងយើងមកគេខ្ញុំត្រូវចេះហ្នឹងអញ្ចឹងហើយបានធីមខ្ញុំអាចបញ្ជាគាត់បានតែខ្ញុំអត់មានជំនាញដូចពួកគាត់ទេតែខ្ញុំក៏ត្រូវចេះហ្នឹងដែរតែខ្ញុំត្រូវចេះដូចថា lead ពួកគាត់ថាអ្វីដែលខ្ញុំចង់បានអ្វីដែលខ្ញុំត្រូវចេះសម្រាប់សម័យថានៅពេលដែលយើងមានភ្ញៀវចូលមកតើគេសប្បាយមិនខ្ញុំត្រូវចេះហ្នឹងហ្នឹងហើយតាំងពីការ set up ភ្លើងអីហ្នឹងខ្ញុំត្រូវតែចេះបាទនេះ technical ហ្មង technical ទាំងអស់និយាយទៅជាវានេះគឺវា challenge សម្រាប់ខ្ញុំខ្លាំងហើយវាជា head management មួយយើង lead មនុស្សច្រើនមែនតើអញ្ចឹងហើយប៉ុន្តែជាវាជាផ្លូវមួយដែលខ្ញុំអាចទៅដល់កន្លែងសម័យដែលខ្ញុំចង់បានបាទអរគុណច្រើនទៅជូនពរដូចគ្នាជឿជឿថាគាត់ធ្វើបានបាទជឿថាបងមីលីធ្វើបានធ្វើបានអ្នកទាំងអស់គ្នាក៏ធ្វើបានដែរចូលមកកាន់ហឺបែបហ្នឹងជាមួយនឹងផ្សោខ្លួនបន្តិចហើយនេះមក DJ ចូលចិត្តសិបសិក្សាអឺតាមពិតតាមចំណងចំណូលចិត្តរបស់ personality របស់ DJ ទេប៉ុន្តែបើយើងនិយាយពី real marketing ការធ្វើខ្លួនវិញមានភាពលេចធ្លោតិចទៅបើសិនខ្ញុំជា client ដូចខ្ញុំហៅញ៉ៃអញ្ចឹងខ្ញុំអាចជា client មួយនៃការ booking DJ ដែរព្រោះឲ្យខ្ញុំត្រូវយក DJ international មក perform កន្លែងអីអញ្ចឹងខ្ញុំត្រូវការ DJ ណាគាត់ស្លៀកពាក់ស្អាតអីអញ្ចឹងធម្មតាយើងជាអ្នកសិល្បៈយើងត្រូវធ្វើអ្វីមួយដែលថ្មីដែលប្លែកដែលមើលទៅវាលេចធ្លោដែរប៉ុន្តែក៏ត្រូវតែបញ្ជាក់ពី personality របស់គាត់ទៅតាមការជួយស្លៀកពាក់របស់គាត់ហ្នឹងជាចំណងចំណុចចិត្តរបស់គាត់ដែរมันអាច force ថាត្រូវការឲ្យគាត់ sexy មកគាត់ត្រូវតែ sexy បើគាត់អត់ចង់ sexy គាត់អាចពាក់ជាអាវយឺតតែគាត់ត្រូវមាន stylish ដូចនេះវាចឹងស៊ីណារីក៏មានសិក្សាតែ look stylish តែមើលទៅតាក់ទាញអញ្ចឹងណាលក្ខណៈអញ្ចឹងដូចខ្ញុំក៏ពេលខ្លះខ្ញុំក៏អត់សូវស្លៀកសិក្សាដែរខ្ញុំរៀងកាប់បន្ថយច្រើនខ្ញុំចាស់ហើយតែទេចាំមើលទៀតថាមិន DJ ជិតមានសក់ពណ៌ហ្មងអឺសម្រាប់ខ្ញុំមួយ personality ខ្ញុំគឺខ្ញុំយកចិត្តសក់ពណ៌ដែលសក់ពណ៌វាធ្វើឲ្យខ្ញុំមានភាពរស់រវើកតែខ្ញុំស្មៃខ្លួនបើតែកៅវិញទៅចិត្តពាក់សខ្មៅច្រើនពណ៌សកងសកងច្រើនហ្នឹងហើយចាតែយើងគេថាយើងទៅពាក់អាសខ្មៅច្រើនមកយើងទៅលេងពណ៌សចាចាគេថាវាលេចធ្លោដែរនៅពេលដែលយើងឆាកគេបាញ់ភ្លើងពណ៌មកអីអញ្ចឹងដល់ស្វាយហ្នឹងហើយតែឥឡូវខ្ញុំមើលរៀងកាប់បន្ថយច្រើនខ្ញុំដូរស្ទាយខ្ញុំតិចព្រោះយើងនិយាយថាវាវត្តអាយុយើងដែរទៅណាយោស្វែងសួរតើតើហឺអាជីព DJ ច្រើនណៃចាពេលតំណេ DJ គេចិត្តធ្វើអីគេពេលតំណេហ៎អើពេលតាណេ DJ គាត់តាមកប៉ិតបើខ្ញុំហ្មងខ្ញុំផ្ទាល់ណាខ្ញុំចូលចិត្តនៅកន្លែងស្ងាត់ស្ងាត់ខ្ញុំអាយយកទៅក្លឹបទៀតហើយខ្ញុំមិនថ្ងៃស្បទៅជាមួយយើងពេលហ្នឹងខ្ញុំចង់រីឡាក់អីដែរអញ្ចឹងទៅខេតទៅអីអញ្ចឹងទៅមើលប្រេតបកស្រាយអញ្ចឹងទៅអាសភៅឬក៏ធ្វើមកហូបខ្ញុំចូលចិត្តមែនតើតែបើថាខ្ញុំមានមេផាក់ DJ អញ្ចឹងពេលពួកគាត់ទៅណាពួកគាត់ចូលចិត្តដើរលេងដាក់អីដែរអញ្ចឹងណាអ្នកខ្លះគាត់ក៏យាយក៏អត់នៅទៅក្លឹបទេតែបើអ្នកគេសុបាយផារីគេនៅទៅផារីអញ្ចឹងដេកអស់ក៏ទៅផារីដែរលក្ខណៈអញ្ចឹងហ្នឹងហើយអឺទីទូទៅតាមចំណងចំណុចចំណុចចិត្តគាត់បើខ្ញុំចូលចិត្តធ្វើនៅផ្ទះធំហូបនឹងទីចំណុចចិត្តរបស់ខ្ញុំចំឡែកចំឡែកដោយសារឯងតែយើងមានអារម្មណ៍យើងនៅជាមួយភ្លេងរាល់ថ្ងៃពេកហ្នឹងចា៎បាទហ្នឹងហើយយើងចង់ relax class សំបីតែពេលយើងពេកខ្លះពេលដែលយើងទំនេរនៅផ្ទះហ្នឹងក៏ភ្លេងដែរពីព្រោះយើងរៀនធ្វើភ្លេងធ្វើ project នេះ project នោះតាក់ទងនឹងភ្លេងហើយអញ្ចឹងណាយើងរៀនបន្ថែមពួកអីសម្រាប់អាជីពមួយនេះគឺវាតែងតែមានអ្វីថ្មីថ្មីសម្រាប់យើងរៀនអាហ្នឹងបើសិន season របស់ខ្លួនយើងដែរបើយើងចង់វិវត្តខ្លួនយើងទៅល្អទៅមុខទៀត to be on top អីអញ្ចឹង
នឹងឲ្យយើងត្រូវហ៊ានច្រើនចឹងឲ្យខ្ញុំហ៊ានរហូតអត់មានពេលសម្រាប់ទេពីច្រើន DJ គេប្រើជាមួយនឹងកាសច្រើនជាងមែនទេអឺពួកខ្ញុំបាទពួកខ្ញុំអត់ដឹងឯសំនួរនេះបាទចា៎គេឲ្យខ្ញុំសួរណាចា៎ DJ ភាគច្រើនមានសង្សារច្រើនមែនអត់អូយចិត្តថាមានសង្សារច្រើនអីណាអឺដាក់ខ្នោហ្នឹងនេះនឹងជួយម៉ៃលីមកធ្វើបាបគេខ្ញុំចង់ឆ្លងណាសុខគេទៅមួយអូយអេតាំងខ្ញុំចាប់អាជីព DJ បាទនិយាយមុនអាជីព DJ តិចទៅហើយខ្ញុំចាប់អាជីព DJ មកខ្ញុំមានតែសង្សារខ្ញុំម្នាក់ទេវ៉ាជួយតាតាម្នាក់អេបងសង្សារតែមួយចុះអិចចាអិចអិចមួយទៅខាងទៅចាអូស្មោះមកស្មោះចា DJ ស្មោះអាឥឡូវលេខមកប្រាប់វិញអូនឯងសង្សារច្រើនមែនអូនឈឺក្បាលវាហត់យើងមានពេលវេលាគាត់ហើយយើងនៅពេលវេលាការងាររបស់យើងដល់ខុសទៅលើការងារយើងហត់ខ្លាំងណាស់អូនមកពីអូននេះក៏ឃើញគាត់ស្អាតអត់បានអញ្ចឹងបើគាត់ជា DJ គាត់ជា DJ ទៅគាត់ចាក់គាត់យកទៅ DJ អត់បានគឺរៀងសក់កណ្ដាលអីស្លៀកពាក់ទីឬក៏ធម្មតាអូបងសិកធម្មតាទេធម្មតាបងវាបាក់ស្បតតអីចឹងទេអត់សូវនេះទេខោក្បោជើងវែងអីបងជួបពូពេញបងអីចឹងមកសភាពរហូតនឹងសក់ចងដែរយើងឈប់ចាក់ DJ នៅពេលយើងទៅលេងស្រុកអីបាទអូធ្លាប់ចាធ្លាប់បងធ្លាប់ចាគេប៉ាឯងបងចាណាមកស្រុកណាណាអឺបងអ្នកភ្នំពេញឯងតែគាត់ថាម៉ាក់គាត់នៅអ្នកខេត្តហ្នឹងក៏បាទគាត់ចង់ទៅយើងចូលចាក់យើងជើងហ្មងជឿចាស៊ីវីឡៃហៃសូហ្មងអូចានិយាយទៅសុបាយឲ្យទៅលើកណាឲ្យទៅគេលើកបងទៅបងដាក់សិនមកម៉ាក់បងកូនកែងដាក់សិនកូនឡានមកអើយមកទៀតបងវាស្បោតទេអូបងប្អូនបងហ៊ីបតុកហ៊ីបអីអូមកដាក់អូសបាយដល់អូនមួយខ្មួយបងមកចាំសិនពេញទៅដឹងទៅអូយអីខ្ញុំចង់ធ្វើ DJ ដែរលក្ខណៈសិនអរគុណអរគុណចានអូយនេះបានដឹងបបិសោឈើមែនតើតាក់តងជាមួយនឹងអាជីព DJ ការប៉ាត់បានដូចជាបងមកបន្តទៀតជុំនៅក្នុងវគ្គសំនួរអត់គិតពីចង់ដឹងរឿងគេអញ្ចឹងចង់ដឹងថានៅវគ្គក្រោយយើងមានសំនួរអីផ្លែផ្លែទៅជួបគ្នានៅក្នុងវគ្គសំនួរអត់គិតពីចង់ដឹងរឿងគេតើកុំមកកាន់វគ្គសំនួរអត់គិតពីចង់ដឹងរឿងគេក្នុងវគ្គនេះគឺដូចជាសប្តាហ៍មុនអញ្ចឹងបាទយើងនឹងធ្វើការសួរសំណួរអត់គិតឲ្យបងម៉ៃលីអាចឆ្លើយបានមកលក្ខណៈរំភើយមិនបាច់គិតអីដែរមិនបាច់គិតច្រើនរកមួយដល់រាល់មួយពីរបីឆ្លើយតែម្ដងបាទរាល់ដល់មកពីរបីឆ្លើយសំណួរនេះប្រហែលចូលជាង100សំណួរទេអូយច្រើនម្ល៉េះខ្ញុំមានពេលច្រើនកម្មវិធីយើងមានពេលយើងចាក់លក្ខណៈជួយលក្ខណៈរឿងឥណ្ឌាបងចាតែល្អដែរយូរយើងបានជួបគ្នាម្ដងចាជួបគ្នាចាតែទៅដល់បាទអរគុណច្រើនចឹងខ្ញុំធ្វើការរាប់ជូនចាប់ដើមតែម្ដង1 2 3ដូចគេដាក់ហៅថា DJ DJ ឌីជីតើគេដាក់ហៅថាម៉ៃទេម៉ៃទេអត់ដឹងគេមានដាក់ហៅថាសាប់ទេសាប់ទេក៏អត់ដឹងដែរហើយពេលទៅក្នុងក្លឹបគេដាក់ភ្លេងលឺ1 2 3ចង់សបាយនោះទីបាយហើយដើម្បីចូលក្លឹបហើយដើម្បី DJ ទីជត់ឲ្យគេផ្ទះដៃហោ1 2 3ចង់ឲ្យសបាយដូចគ្នាអូខេព្រឹងគេមិនមានក្លឹបតែគេទៅរំនៅណាបើមិនមានក្លឹបគេទៅរំនៅក្នុងកម្មវិធី Festival Concert អូនោះទីបន្តហើយដើម្បីពេលឆែកចម្លៃគេទីជត់និយាយថា check sound check 1 2 3ហ្នឹងហើយអានេះគេ style របស់គេឯងពេលយកតែជែកពេលថ្ងៃក្តៅពេលជែកនេះព្រះតែពេលយកព្រះចាយអូអូយសម្រាប់ជាបន្តតើមានពេលយប់ជាមួយអីបើកុំតែភ្លឺទៅដែរ1 2 3អូយហេតុអីមនុស្សពេលខ្លះយប់ពេលខ្លះសុបាយចិត្ត1 2 3អឺពេលខ្លះយប់ពេលខ្លះសុបាយចិត្តដោយសារសុបាយចិត្តនឹងឯងយប់នឹងឯងអត់សុបាយចិត្តតែយប់សុបាយចិត្តសម្រាប់ជាបន្តហេតុអី DJ គេចាក់តែភ្លេងសុបាយសុបាយមិនផងចាក់ភ្លេងពិតទៅ1 2 3អូយចាក់ភ្លេងពិតគេយប់គេសេតពេញនឹងហើយអូគេចាក់ភ្លេងស្រីបានមិនគេរំដោយម្នាក់គេហៅថាស្ដាប់ចម្លែក1 2 3
តែសម្លាញ់ដោយសារយើងលុបចម្លែកបាទសួរជាបន្តតើនៅក្រុមថានរុមាន DJ ចាក់ភ្លេងនេះណា1 2 3អត់ដឹងមកដឹងមកដែរទៅផងតែបានជិះមេឃគេក៏ចាស់ស្ដាប់បាត់ជំនាញសบายចាស់ចាស់ទៅចាស់ស្ដាប់អូ1 2 3គ្មានមេឃក៏សบายចាស់ចាស់ដល់ពេលដែលគាត់ត្រូវស្ដាប់ធរគ្រប់ព្រះបាទសួរជាបន្តកាពីជាតិមុនបងម៉ៃលីងពីពីណាគេ1 2 3ជាតិមុនមកនេះគេដែរវ៉ាវតែបានឡានមិនចេះនិយាយ1 2 3ឡានមិនចេះនិយាយបើឆ្លងឡានមិនដែរទេសួរចំក្រោយបើសិនជាមនុស្សមានមាត់តែគេនិយាយតាមណា1 2 3ណូកសែភ្នែកបើសិនសំណួរចំក្រោយមួយទៀតបើសិនជាអត់មានបើសិនចាក់ DJ តើគេចាក់ DJ តាមណាអីគេអេបនៅក្នុងទូរស័ព្ទឬ iPad វ៉ាអត់តែតែណាអត់តែហៅវាពេលខ្លះវាសំដួយវែងឆ្លៃវែងនឹងហើយស្ដាយវែងវ៉ាត់ណាឆ្លៃអីលឿនលឿនលឿនមកបាទខ្ញុំខ្លាំងជាងបងឡើងចាក់ festival ទៀតម៉ែខ្ញុំអីបងកម្មវិធីខ្ញុំសប្បាយសប្បាយធម្មតាទេចាំពៀងបន្ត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 ទៅបាទនេះតាំងពីបងមកលីពីជន់និយាយតិចតិចលក្ខណៈលយលក្ខណៈអីគេនេះបានឃើញពីរូបភាពមួយបែបទៀតបែបកម្រិតកម្មងបែបឈូតរបស់បងមកលីអរគុណច្រើននៅវគ្គក្រោយបងមកលីនឹងធ្វើការលេងជាមួយនឹង game សប្បាយសប្បាយបាទវគ្គសំខាន់កម្មវិធីចង់ដឹងរឿងគេចង់ចង់ដឹងហាយ game អីគេខ្លះជួបគ្នានៅក្នុងវគ្គ game challengeដៃតែបងអូអានឹងកោតមានកោតមានកោតអូយើងកោតមកយើងចាមួយចាចាចាមួយកោតចាវ៉ាវ amazing អូ amazing ជន់ម្ហូបដែលបងជំរាបថាជួយធ្វើម្ហូបពីជិតបងបកែខាងឆាច្រើនជាងមែននេះអឺបងហ៎យ៉ាឆាគាត់តែយើងធ្លឹកដៃយើងជាងចាចាបាទចឹងរហូតអរគុណច្រើននៅក្នុងវគ្គនេះគឺជាវគ្គ game challenge ជើងតារាគេយកនឹងធ្វើការលេង game ជាមួយនឹងតារាពិធីរនីបាទយ៉ាងបើយើងមានន័យថាផ្ទាត់កស៊ូចូលក្នុងរង្វង់បានហើយយើងមានកន្លោរហូតទៅដល់កន្លោរយើងប៉ុណ្នេះអញ្ចឹងយើងមានពេល3នាទីសម្រាប់អ្នកទាំង2ធ្វើការផ្ទាត់ម្នាក់ម្ដងបានដាក់មុខវិតអត់បានទេអត់បានទេឈូតទេបានហើយដាក់គេផ្ទាត់ចេញម្នាក់មួយគឺទៅចូលបន្តបាទដាក់គេផ្ទាត់ចូលយករបស់ខ្លួនឯងຕົកបាទហើយផ្ទាត់ទៀតបាទឬក៏បានហើយផ្ទាត់ទៀតបាទផ្ទាត់តែដល់អស់នាទីហើយយើងនឹងធ្វើការរាប់តែណាទទួលបានចំនួនកស៊ូច្រើនជាងគេជាអ្នកឈ្នះតែសូមប្រាប់ថានៅពេលដែលយើងផ្ទាត់យើងមានលក្ខន្តិកៈគឺតម្រូវឲ្យវាស់មួយចាមម្នាក់មាន10កស៊ូហើយតលាក់តែស្អាមខ្ញុំផ្លៃនឹងប៉ុណ្ណាបាទខ្ញុំយកដៃខ្ញុំអនុវត្តអនុម័តបានដែរអូបាទអរគុណច្រើនអញ្ចឹងសូមឲ្យក្រុមងារត្រៀមខ្លួនរាល់ហើយបាទនៅក្នុងការចាប់យកប្លង់អញ្ចឹងសូមដាក់កដាលណាបងណាបងសូមជ្រើសយកម្នាក់10មក5Oh, my God.
ដោយសារតែលទ្ធផលតែពីស្វាគ្នាបាទអញ្ចឹងតម្រូវឲ្យហ្គេមដែលយើងលេងមិញគឺចាប់ទុកជាអត់ប្រយោជន៍បងខ្ញុំអត់ចាំការមើលទៅអោះយើងតម្រូវឲ្យតែពីលេងជាមួយនឹងហ្គេមផ្សេងវិញបាទគេស្វែងតែ user គាត់បានរត់ដឹកមកភ្លាមភ្លាមមកគាត់ថាហ្គេមគាត់លេងពីទូចបាទតែដល់ខ្ញុំមិនដឹងសោះតែពីមានកស៊ូ3ដាក់ប្រូជាមួយគ្នាហើយតែពីត្រូវញីបាទខ្ញុំឧទាហរណ៍ឲ្យមើលមាន3អញ្ចឹងយើងញីញីធ្វើមកឲ្យកស៊ូ3ហ្នឹងទៅពេលដកដៃជិះគឺដាច់ជិញពីគ្នាបាទធ្វើឲ្យវាចេះអូអូខេបាទបងសាញីនៅទេហ៎បាទបងញីឆ្លិញអីគឺបងតែម្ដងបាទចាសុំបងវ៉ាតែបងដូចស្ពត់យើងមកយើងនិយាយលេងទេបាទចេះសុំឲ្យត្រៀមខ្លួនបាទចឹងបងខ្ញុំធ្វើមិនយើងដាក់ចឹងហ៎យើងដាក់បីជុំគ្នាហើយខ្ញុំនឹងឲ្យពេញញីបាទញីញីហើយចាំខ្ញុំឲ្យដកដៃគឺដកតែពីដល់ត្រូវលត់ដៃអាវសិនទៅធ្វើដូចជាកូនច្រើនមិនអីធ្វើការអបជូនអុយបាយកំឡុងតែឆ្លីបាទញីអូអត់លេខអស់ណាភាសាទៀតបាទញីដល់ទៅ3ទាំង3ហ៎អើយអត់បានទេណាត់ឆាប់គ្នាអត់យល់ទេទៅមកលីបាទអូបាទសោះបញ្ជាក់ឲ្យឃើញថាកញ្ញាកំប៉ុនរ៉ាត់ពិតជាឈួតមែនបាទគាត់ថាកំប្រមានណាស់អាចធ្វើបានមនុស្សយឺនៅក្នុងពិភពនោះនេះអាចធ្វើបានទេគាត់មើលមនុស្សដាគីមអរគុណច្រើនចឹងចូលរួមអបសោកស្ដាយចំពោះអ្នកដែលមិនទទួលបានសិលភីគឺកញ្ញាម៉ៃអរគុណសោះតើខ្លួនឯងលេងហ្គេមចាញ់គេបាទចាញ់គេដែលលេងហ្គេមផងនោះចាញ់គេគឺឈ្នះគេចាញ់ពីចាញ់អូចាញ់ចាញ់ដល់ទីកម្ពុជាដែរបាទបងយកចាញ់មករហូតហើយបាទអរគុណចាចង់ដឹងថាការពីនៃនៅក្នុងសប្តាហ៍នេះគឺជាអ្វីទៅទស្សនាអ្នកអស់គ្នាបាទឥឡូវនេះឧបករណ៍ពីនៃកំពុងតែស្ថិតនៅពីមុខដារាគេយកផ្ទាល់តែម្ដងបាទសូមចាក់ជូនថាគឺធំទៀតហើយគឺថ្មីទៀតហើយចម្លែកអារម្មណ៍ទៀតហើយចម្លែកมันថ្មីมันប្លែកគឺមិនមែនកម្មវិធីយ៉ាងដូចគេនេះគឺជាមុខមហោគេហៅរបស់ពីនៃដែលគេហៅថាកាដូពិសេសពី producer របស់កម្មវិធីយ៉ាងដូចគេផងដែរស្នងមែននេះមកលេងយ៉ាងស្អាតគេមកពីនៃជាមាលីស្នងខ្លាំងមកធំនៅក្នុងនេះគឺក្រុមការងាររបស់យើងខាងបងគាត់ចោះទៅរកនៅទីណាអីសានបានឲ្យចូលទៅហើយយើងជិះឡានចូលទៅក្នុងប្រហែលជា400គីឡូម៉ែត្រហើយយើងជិះក្បួនតដើម្បីទៅកន្លែងមួយទៀតហើយយើងជិះម៉ូតូប្រហែលជា2ថ្ងៃ2យប់ទៀតដើម្បីទៅយករបស់នេះមកដើម្បីរក្សាទឹកចិត្តក្រុមការងារមកឲ្យញ៉ាំអស់បាទបាទការបកកែយកមកដំបូងមូលតែដោយសារតាតាមផ្លូវអលែអីចឹងអត់ទេបងឆ្ងាយដែរដាច់សញ្ញាដែរអញ្ចឹងណាហើយយើងភ្លេចឲ្យបាត់ចិត្តគាត់ទៅអញ្ចឹងឥឡូវនេះសោះតែជឿបង្គូទេនិយាយលេងខ្ញុំដឹងថាដឹងអីគេទេតែចាំអត់ទាំងអស់គ្នាអញ្ចឹងសូមឲ្យបងកាមេរ៉ាគាត់ចាប់មើលខ្ញុំលេងសូមជួយចាប់បាត់ភ្លេងបន្តិចសិនណាសូមឲ្យការអត់បាទ1 2 3 ចារ៉ាហេតុអីខ្ញុំមិនយល់
ញោមមិនយល់ថាហេតុអីអូនធ្វើតាមនេះទៅជាបបាក់ទឹកចិត្តតែតែក៏យល់តែជឿចូលក្នុងកម្មវិធីយើងកន្លងមកព្រោះថាអូយអូសុំឲ្យខ្ញុំមកសិតាហូបអូឆ្ងាយបងហូបមិនលូចាមកខំចောက်អាយនឹងរង្វល់មកអូយស្គេលរបស់ស្ដៅមែនណារ៉ាផនកំពូល DJ សក់ខ្មៅហៅហូបមុនអ្នកអត់សកម្មធ្នាបងអត់សកម្មធ្នាបងបាទបាទអូយចៃស្មាហូបទៅគេគេបាត់ថមនៃកម្មវិធីកម្មវិធីនេះគឺបិទជីកម្មវិធីដែលល្អខ្លាំងអរគុណតែនចាAMS ក៏ដូចជា producer ព្រមទាំងក្រុមការងារទាំងអស់បើសិនជាគ្មានប្រទេសគឺមិនអាចដើរបានទេតែតាមតាមបងបង2 3 2 1ដឹងទេបងមកទៀតខ្ញុំក៏កិនរហូតដល់លឹកដៃទៅទៅបានទេអានេះអីគេអត់ទេមកដូចយកអីទេបងនេះបំលីបំលីអូបំលីបំលីវ៉ាវវ៉ាវអរគុណបំលីអរគុណមែនទែនចង់ខោមានអីចង់និយាយទៅកាន់ជាផ្សេងផ្សេងក៏ដូចជាអ្នកគ្រប់គ្រងរបស់យើងដែលតែងតែគ្រប់គ្រងបងម៉ៃលីក៏ដូចជា support ការងារបងម៉ៃលីមិនថាគ្រប់ event គឺទៅមើលរហូតទៅគ្រប់គ្រងរហូតអញ្ចឹងចង់ក្រោយគឺខ្ញុំសូមអរគុណដល់អ្នកដែលគ្រប់គ្រងខ្ញុំទាំងអស់ដែលតែងតែឈរនៅជាមួយខ្ញុំរហូតដល់រយៈពេលដែលខ្ញុំឈរដល់រហូតថ្ងៃនេះគឺអរគុណច្រើនមែនទែនដែលតែងតែគ្រប់គ្រងនៅទឹកចិត្តអរគុណគ្រួសារខ្ញុំមិត្តភ័ក្តិរបស់ខ្ញុំ client របស់ខ្ញុំហើយក៏អរគុណខ្លាំងមែនទែនដល់ខាង AMS ហើយនៅខាងកម្មវិធីចុងដៅវិញគេដែលបានជើញខ្ញុំចូលរួមក្នុងកម្មវិធីនេះសប្បាយសប្បាយអាយចាឲ្យជួបមកគ្រប់ពិសេសចង់ឆ្លាប់ទៅមើលបានអូបានតែបងតែគេនិយាយទី1ហ៎ចានិយាយតែនេះគេមានកោការគ្រាន់តែខាត់ភ្លៀងគឺគេដណ្ដើមគ្នាជាមួយកម្មការមែនអូចាយើងដណ្ដើមឈ្នះយើងបានធូងបានធូងបានកញ្ជុញកញ្ជុញបានជើងជើងចាអូខេអូខេបាទអរគុណច្រើនបងអរគុណបងអរគុណចាណែចាណែអូខេអរគុណសេវាថែការដែរអរគុណច្រើនបងអរគុណនេះកម្មវិធីសោះអរគុណអរគុណបងប្អូនទាំងអស់គ្នាសម្រាប់កម្មវិធីយើងនៅក្នុងសប្ដាហ៍នេះបានឈានចូលមកកាន់ទីបញ្ចប់ទៀតអត់ចង់ជម្រាបលាពីបងប្អូនសោះប៉ុន្តែដោយសារតាពេលវេលារបស់យើងមានកំណត់ហើយណាក៏ត្រូវជម្រាបលាក៏សូមអរគុណបងប្អូនជាប្រការតាមដានទស្សនានៅកម្មវិធីរបស់យើងមកចង់ដឹងរឿងគេតាំងពីដើមរហូតដល់ចប់គ្រប់អេពីសូតគឺបងប្អូនមើលដែររំលងជាពិសេសគឺវគ្គសម្ភាសន៍និងវគ្គលេងហ្គេមបងបាទអ្វីដែលពិសេសការបើកក្បាលនោះគឺជួយមើលជាមួយនឹងសមត្ថភាពបាទរបស់តារាកាទីយូបងមកនេះគាត់មកចាក់ DJ តារាសម្ដែងគាត់មកសម្ដែងតារាចម្រៀងគាត់មកច្រៀងអីយ៉ាងហ្នឹងណាបាទអ្នកគេសំខាន់តែអភ័យទោសរាល់កំហុសគាត់ឆ្កោតែតែកាត់មានឡើងទាំងកាយវិការក៏ដូចជាពាក្យសម្ដីមិនសមរម្យព្រោះថាពេលខ្លះពួកយើងលេងអាចនឹងមានការលឺលួសបាទបើមិនជិះលឺលួសត្រង់ប្រការណាក៏សំខាន់តែអភ័យទោសផងដែរព្រោះថាយើងគាត់ចង់ឲ្យសប្បាយអស់គ្នាទេបាទបាទអរគុណច្រើនគណៈពេលនេះខ្ញុំបាទព្រមទាំងពិធីការនីនិងតារាកាទីយូបងម៉ាលីព្រមទាំងក្រុមការងាររបស់ AMS ទាំងអស់គ្នាសូមអរគុណសូមគោរពលាបាយបាយ